នេះបងប្អូននេះយើងរើសយកមេបាពូជណាបាយើងមើលអាណាគ្រើមគ្រើមដូចមេដែរយើងចាប់ទៅរឿងស្អិតស្អិតណាបើយើងបើធ្លាប់បង្កាត់ច្រើនដូចខ្ញុំគាត់ថាមើលតែពីលើទៅខ្ញុំដឹងថាណាអាចបង្កាត់បានមិនបានហើយយើងមើលទៅលើអានេះដូចគ្នាដែរឃើញទេនេះយើងមើលទៅលើអាអាអាសភាពគ្រើមខាងនេះហើយអានេះឡើងខ្មៅហើយនឹងពពកែឈូកដូចគ្នាដែរអានេះដោះឬហ៎អញ្ចឹងអាអាបាក៏យើងមើលទៅលើថងថងសំលេងនឹងដែរបើថងសំលេងនឹងវាឡើងខ្មៅល្អហើយវា វាអាចយំហើយវាប៉ោងល្អអាហ្នឹងយើងយកទៅហើយវាកម្លាំងជើងរបស់វាដូចមិញអីថាហើយយើងដាក់ទៅគឺវាអោបល្អអញ្ចឹងអាហ្នឹងយើងយកទៅប្រកាសបានហើយបាដែលមានសុខភាពល្អហ្នឹងពេលវាកម្លាំងខ្លាំងអញ្ចឹងណាពេលយើងចាប់ទៅសំខាន់គឺនៅពេលដែលយើងចាប់ទៅអឺវាវាស្អិតវាស្អិតល្អហើយយើងមើលទំហំអាឈ្មោលហើយនឹងទំហំមេមេបាហ្នឹងដែលយើងមេរបស់វាហ្នឹងយើងមើលទំហំវាសាក់មួយម៉ាត់គ្នាដែលវាអាចអាឈ្មោលនេះទៅអោបមេវាជាប់បើសិនជាយើងដាក់មេ មេធំពេកហើយដាក់អាបានេះតូចពេកក៏អត់កើតដែរអញ្ចឹងណាបងប្អូនព្រោះវាអត់មានប្រសិទ្ធភាពដែរទោះបីយើងចាក់ថ្នាំតែវាធ្លាក់ពងក៏ពងនឹងវាអត់មានញាស់អីដែរអញ្ចឹងណាបងប្អូនរើសអាបាហើយយើងចាំយើងទៅមើលវាចាក់អានេះមេមេយើងមើលដូចគ្នាដែរវីដេអូមុនខ្ញុំបានប្រាប់ហើយឆ្នាំមុននោះបងប្អូនទៅមើលវីដេអូចាស់ទៅ អានេះមេរៀនទៅប្រកាសអានេះយើងរើសដូចអាឈ្មោះដែរចាប់ទៅស្អិតស្អិតហើយវាវាឡើងខ្មៅអញ្ចឹងណាតែសំខាន់គឺចាប់ទៅស្អិតទេអត់ដៃទេខ្ញុំអានេះជាបទពិសោធន៍របស់ខ្ញុំណា អីថាធ្វើបាបសត្វទៅអីចូលបាទ